យកអ្នកគ្នាជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំ X1K ហើយថ្ងៃនេះគឺខ្ញុំមកលេងជាមួយនឹង game Minecraft ហើយខ្ញុំមាន server មួយចែកជូនអ្នកគ្នាលេងហើយជា server របស់ខ្ញុំផ្ទាល់អញ្ចឹងហើយយើងចូលទៅកាន់វីដេអូទាំងអស់គ្នាOK យើងចូលមកដល់ spawn គឺយើងមានជាមួយនឹង slash land ហើយនិង shop គ្នាយើងអាចមើល shop បានមាន gear អីហ្នឹងគ្នាយើងអញ្ចឹងយ៉ាហើយនេះគឺជា random teleport គ្នាយើងនេះ sell កន្លែងយើងលក់ item ហ្នឹង OK ហើយនេះជាកន្លែង crate គ្នាយើងជាកន្លែង key អញ្ចឹងណាOK អានេះជា super key អានេះគឺ MVP គ្នាយើងនេះ MVP kit shop វាអត់ចេញទេOK នេះចេញមកនេះយើងនេះវា lag ទូរស័ព្ទខ្ញុំ slow គ្នាយើងអញ្ចឹងយើងអាចមើលបាននេះយើង spawn គឺបែបហ្នឹងគ្នាយើងមើលទៅរៀងស្អាតដែរអ្នកនាងនេះកន្លែង AFK គ្នាយើង OK ឥឡូវខ្ញុំបានយក kit TikTok នៅក្នុង server ខ្ញុំធ្វើការដើរចែកតាម LAN អញ្ចឹងណាបងអ្នកគ្នាត្រូវការលេង server ខ្ញុំអីចង់បាន kit ចង់បានអីគ្នាយើងធ្វើផ្ទះមកស្អាតស្អាតមកខ្ញុំ TP ទៅ LAN គ្នាយើងហើយខ្ញុំឃើញផ្ទះគ្នាយើងស្អាតខ្ញុំដាក់ឲ្យអីអញ្ចឹងណាហើយយើងធ្វើការ slash ទៅផ្ទះ player ដែលយើងនឹងឲ្យ kit ដំបូងអញ្ចឹងទៅOK ឥឡូវយើងបានមកដល់ player មួយនេះហើយផ្ទះគាត់OK គាត់មានរ៉ាងអូគាត់មាន kit មួយដែរគ្នាយើងហើយគាត់ AFK ឲ្យចាប់បានដឹងដឹងដែរអញ្ចឹងយើងដាក់ឲ្យគាត់តំណាងងយទៅគ្នាយើងអញ្ចឹងម្ចាស់ land បើឃើញហើយបើយក kit ហ្នឹងផងគ្នាយើង OK អញ្ចឹងយើងទៅមួយ land ទៀតហើយអត់មានអីច្រើនទេខ្ញុំដាក់ speed ហើយហើយចាំយើងទៅដល់ចែក kit ហ្មងចែក random kit ណាដាក់តាម land អេច្រឡំដាក់តាម map អញ្ចឹងណាហើយ complete ចូលយកហងអញ្ចឹងខ្ញុំដាក់ speed ឲ្យគ្នាយើង យកដៃ OK ឥឡូវយើងធ្វើការ RTP ដើម្បីដាក់ kit ចឹងណាហើយយើងធ្វើការដាក់ kit មកឥឡូវយើងឃើញតានេះខ្ញុំ RTP មកអ្នកគ្នាយើងអាចមើល coordinate ហ្នឹងបានអញ្ចឹងយើងធ្វើការដាក់ហ្នឹងដាក់ទៅហ្នឹងគ្នាយើងទៅOK យើងដាក់ kit ទៅហ្នឹងហើយហើយទៅមកយើងដាក់2ហ្មងគ្នាយើងដាក់2ហើយយើងដាក់នេះមក OK នេះជា kit ទី1បាទ kit ទី1គឺនៅហ្នឹងហើយគ្នាយើងដាក់ឈប់OK ហើយយ៉ាគ្នាយើងអាចមើល coordinate បានគឺនៅខាងឆ្វេងដៃហ្នឹងនេះយើងឃើញអត់ឃើញអត់ទេបាទអញ្ចឹងយើងចូលទៅដល់ kit ទី2OK kit ទី2គឺនៅ coordinate ប៉ុណ្ណឹងគ្នាយើងនៅម្ដុំម្ដុំហ្នឹងចាំខ្ញុំបើកឲ្យម្ដងទៀតយ៉ាអស់ថ្មរបស់យក OK អញ្ចឹងយើង kit ទី2គឺនៅហ្នឹងឯងនេះយើងតោះយើងដាក់មក OK ខ្ញុំគេថាដាក់ក្រោមដើមឈើហ្នឹងឯងតោះOK ជុំOK ដាក់ក្រាវាដាក់ក្រាវាហ្នឹងមកតោះOK ហើយ coordinate គឺប៉ុណ្នេះឥឡូវយើងចូលទៅដល់ kit ទី3 kit ទី3គឺមាន coordinate ប៉ុណ្ណឹងនេះយើងអាចមើលបាននៅខាងក្រោមនេះខ្ញុំក៏មានដែរខាងក្រោម game ខ្ញុំខាងឆ្វេងហ្នឹងក៏មានដែរអញ្ចឹងយើងបិទវាមក OK យើងថែមវាមួយទៀតមកគឺ2 kit គ្នាយើងហើយអ្នកគ្នាអាចមើល coordinate ហ្នឹងបានឥឡូវចូលទៅដល់ kit ទី4OK kit ទី4គឺនៅ coordinate ប៉ុណ្នេះអញ្ចឹងយើងដាក់ក្រោមដើមឈើពណ៌សនេះមក OK ដាក់វាមក OK ខ្ញុំបិទដីវិញមកបិទមួយទៀត OK ហើយ kit ហ្នឹងគឺមាន coordinate ប៉ុណ្ណឹងគេអាចមើលបានអញ្ចឹងដល់ kit ទី5OK kit ទី5គឺនៅ coordinate ប៉ុណ្ណឹងខ្ញុំដាក់ទៅនឹងហ្មងទៅដាក់លើកនេះយកដាក់ឲ្យច្រើន OK ដាក់1ហើយចំយៈ2 3OK 4OK មិនបាច់ដកចេញមួយវិញ OK កុំឲ្យច្រំពេកអស់ kit ចែកទៀតឡើយ OK ដាក់វាចឹងមកហើយ coordinate ហើយដូចនឹងហើយ OK ឥឡូវខ្ញុំដាក់ទៅនឹងហ្មងតោះOK coordinate ប៉ុណ្ណឹង OK ឥឡូវយើងចូលទៅដល់ kit ទី6OK kit ទី6 RTP មកចំកន្លែងរូងភ្នំហ្មង OK អញ្ចឹងយើងដាក់កដាវាហ្នឹងហ្មងសល់2 kit ហ្នឹងយើងដាក់ចោលហ្នឹងហ្មងតោះហើយនេះជា coordinate អញ្ចឹងកុំភ្លេចចូលមកយកផងគ្នាយើងអញ្ចឹងយ៉ាហើយយើងទៅ spawn វិញទៅOK ហើយវីដេអូយើងគឺមានតែប៉ុណ្្នឹងដែរអ្នកគ្នាហើយក៏អរគុណអ្នកគ្នាផងដែរដែលបានជួយតាមដានទស្សនាវីដេអូខ្ញុំពីដើមដល់ចប់ហើយកុំភ្លេចចូលទៅយក kit ហើយអ្នកដែលនៅក្នុង LAN កុំភ្លេចចូលទៅយក kit នៅក្នុង LAN ហងអញ្ចឹងអ្នកគ្នាចង់លេង IP នៅខាងក្រោម description និង pin comment OK ហើយបើចង់ចូលក្រុម Telegram ខ្ញុំអាចចូលបាននៅខាងក្រោម comment អញ្ចឹង yeah អ្នកគ្នា bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយ bye bye អូអ្នកគ្នាបើអ្នកគ្នាត្រូវការទិញ rank ឬក៏ super key អ្នក super key អ្នកគ្នាអាចតាក់ទងបានមកខាងខ្ញុំផងដែរគឺហើយរូបនៅខាងលើហ្នឹងអញ្ចឹងបើចង់តាក់ទង yeah តាក់ទងមកខ្ញុំបានខ្ញុំលក់តម្លៃធូរធូរអ្នកគ្នាទេបាទអញ្ចឹងកុំភ្លេចជួយ support server ខ្ញុំម្នាក់មួយផងអ្នកគ្នាហើយ yeah bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយ bye bye. Mày! Mày à?